ភ្ញៀវប៉ាកែតថ្លៃកាលពីម្សិលមិញមានគ្នាយើងម្នាក់គាត់បានសួរមកខ្ញុំថាបើសិនជាយើងលក់ផលិតផលមួយប៉ុន្តែយើងប៉ះជាមួយភ្ញៀវដែលប៉ាកែតថ្លៃចង់បានតែរបស់ថោកចង់បានតែរបស់ធូរថ្លៃហើយមកប្រអាក់ប្រខូចតម្លៃគុណភាពរបស់ផលិតផលយើងតើយើងគួរធ្វើយ៉ាងម៉េចខ្ញុំជឿថាគ្នាយើងភាកច្រើនមែនទែនជាពិសេសគឺអ្នកលក់ដែលទៅជួបជាមួយនឹងភ្ញៀវនៅពេលដែលភ្ញៀវតថ្លៃផលិតផលមួយទាំងអស់គ្នាប្រហែលជាស្ថិតនៅក្នុងដំណាក់កាលមួយគឺកំពុងតែប្រទាំងប្រទើគ្នាជាមួយនឹងតម្លៃដែលយើងមិនអាចលក់ឲ្យគាត់បានក្នុងបរិបទទីផ្សារក្នុងស្រុកខ្មែរទាំងអស់គ្នាត្រូវតែទទួលយករឿងមួយគឺអ្នកទិញចង់បានថោកអ្នកលក់ចង់បានថ្លៃនេះគឺជាច្បាប់លក់នៅក្នុងទីផ្សារស្រុកយើងហើយគ្មានអតិថិជនណាដែលគាត់ចង់ខាតទេក៏គ្មានអ្នកលក់ណាដែលគាត់ចង់ខាតទេអញ្ចឹងចំណុច2ហ្នឹងពេលខ្លះវាជាចំណុចប្រទាំងប្រទើគ្នាមែនទែនដែលឲ្យធ្វើឲ្យអ្នកលក់មួយចំនួនមិនអាចលក់ផលិតផលបានហើយអ្នកទិញមួយចំនួនហ្នឹងក៏មិនអាចទិញផលិតផលពីអ្នកលក់បានអញ្ចឹងទេកត្តាមួយធំបំផុតនៅក្នុងការលក់គឺកត្តាតម្លៃឆ្លងតាមអ្វីដែលយើងធ្លាប់ជួបកន្លងមកខ្ញុំសូមឆ្លើយនៅសំណួរមួយនេះដោយលើកយកហេតុផលតែមួយទេយកមកបង្ហាញជូនអ្នកទាំងអស់គ្នាដែលហេតុផលមួយនោះខ្ញុំនិយាយអំពីតួអង្គទី2នៅក្នុងការលក់ទាំងអស់គ្នាខ្ញុំចង់ទាញអារម្មណ៍ទាំងអស់គ្នាបន្តិចនៅពេលដែលយើងប្រឈមមុខជាមួយនឹងអតិថិជនដែលគាត់កំពុងតែតថ្លៃផលិតផលរបស់យើងវោកវោកនៅក្នុងទីផ្សារអញ្ចឹងណាហេតុផលមួយដែលគាត់ចង់តថ្លៃយើងនឹងគឺគាត់ចង់បានតម្លៃមួយដែលថោកជាងនឹងបន្តិចទាំងអស់គ្នាសួរមកសំណួរទីទៅកាន់គាត់ថាហេតុអីបានគាត់ចង់បានផលិតផលមួយតម្លៃថោកជាងនឹងបន្តិចអញ្ចឹងហេតុផលមួយនៅក្នុងចិត្តគាត់គឺប្រហែលជាផលិតផលអ្នកទាំងអស់គ្នានឹងល្អមិនទាន់គ្រប់លក្ខខណ្ឌនៅក្នុងចិត្តរបស់គាត់ទេខ្ញុំជឿថាអញ្ចឹងបើសិនជាផលិតផលមួយល្អគាត់ចិត្តគាត់គាត់ប្រហែលជាមិនសូវទៅមើលរឿងថ្លៃប្រហែលទេក៏ប៉ុន្តែប្រហែលជាផលិតផលហ្នឹងមិនទាន់ត្រូវចិត្តគាត់ទេគាត់ចេះប្រអាក់តម្លៃដើម្បីឲ្យយើងលក់ឲ្យគាត់ទៅក្នុងន័យមួយគឺថោកជាងមុនបន្តិចប៉ុន្តែបើសិនជាករណីដែលអ្នកទាំងអស់គ្នាជួបជាមួយនឹងអតិថិជនពូកែតថ្លៃទាំងអស់គ្នាកុំប្រអាក់ដំណើររបស់គាត់នេះជាយោបល់របស់ខ្ញុំឯណាទាំងអស់គ្នាកុំប្រអាក់ដំណើររបស់គាត់ហើយរុញទូកបដោយទឹកទៅរុញទូកបដោយទឹកនេះគឺយើងមានន័យថាបើគាត់ចង់បានរបស់មួយថោកយើងត្រូវតែរួអាថោកឲ្យគាត់ប៉ុន្តែត្រូវចាំថាល័យយ៉ាងណាបកើតលក្ខខណ្ឌមួយអាថោកនឹងគឺកុំឲ្យគាត់យករបស់នឹងដាច់ខាតអញ្ចឹងខ្ញុំលើកឧទាហរណ៍បើសិនជាយើងលក់ធុងបាស់ JBL មួយជាធម្មតាអតិថិជនក៏តថ្លៃថឹងធុងបាស់ដូចគ្នាសោះមិនក៏ថ្លៃជាងគេមែនហើយសុំចុះបន្តិចមកបាននេះចង់បានអាថោកជាងនឹងបន្តិចអញ្ចឹងយើងកុំចុះណាកុំបញ្ចុះតម្លៃយើងទៅរកតួអង្គណាមួយទៀតដើម្បីយកមកធៀបគ្នាអញ្ចឹងបើគាត់ចង់បានអាថោកយើងចង្អុលទៅអាថោកទៅនេះអានេះវាតម្លៃវាតែ80រៀលឯងបើ JBL នេះតម្លៃវា120អញ្ចឹងធុងបាសមួយទៀតតម្លៃវាតែ80ដុល្លារទេតែអាហ្នឹងគឺជ្រៀងស្រែកមកវាស់គឺដាច់បាត់ហើយគឺខូចបាត់ហើយអញ្ចឹងទេយើងបកើតួអង្គទី2ឲ្យគាត់ឃើញប៉ុន្តែយើងត្រូវដឹងថាតួអង្គទី2ហ្នឹងត្រូវតែជាជំរើសមួយដែលមិនអាចទទួលយកបានជាជំរើសមួយដែលអត់អញ្ចឹងកាលណាក្នុងសាច់រឿងមួយបើសិនមានតែតួអង្គឯកអត់មានតួអង្គអាក្រក់ក៏សាច់រឿងហ្នឹងអត់ល្អមើលដែរអញ្ចឹងទេនៅក្នុងការលក់ក៏ដូចគ្នានៅពេលដែលយើងយកផលិតផលមួយយកមកដាក់ពីមុខគាត់ហ្នឹងណាពេលខ្លះគាត់អាចដឹងថាអានឹងវាល្អឯកយ៉ាងម៉េចទេតែបើមានអាស្អុយមួយអាផលិតផលមួយដែលមិនសូវមានគុណភាពយកមកដាក់ចិត្តគាត់មួយទៀត
ប្រហែលជាផលិតផលដើមរបស់យើងនឹងគឺល្អជាងមុនបន្តិចដូចគ្នានៅក្នុងការលក់ទាំងអស់គ្នាត្រូវតែចេះបង្កើតតួអង្គមួយថ្មីទៀតនៅក្នុងជម្រើសទី2ដែលឲ្យមើលទៅរំលេចនៅតម្លៃនៅផលិតផលទី1ដោយដែលខ្ញុំបានជម្រាបជូនទាំងអស់គ្នាខាងដើមអញ្ចឹងបើគាត់បកែតថ្លៃទាំងអស់គ្នាគុំប្រាក់ដំណើររបស់គាត់ហើយខ្ញុំជឿថានៅពេលគាត់តថ្លៃផលិតផលយើងណាយើងមិនមែនចង់បានលុយពីគាត់ចង់ចំណេញលើសលប់ពីគាត់ទេប៉ុន្តែពេលខ្លះយើងលក់វាអត់កើតយើងលក់វាអត់កើតតម្លៃដែលក្រោមនឹងទៀតគឺយើងលក់អត់កើតអញ្ចឹងយើងត្រូវរកហេតុផលមកទប់ទល់គាត់ឲ្យបានបើសិននិយាយថាគុណភាពល្អហើយគាត់នៅតែស្ដាប់មិនបានទៀតអានឹងត្រូវរុញទប់បដោយទឹកឲ្យគាត់ទៅយកអារបស់មួយថោកទៅក៏ប៉ុន្តែលៃយ៉ាងម៉េចត្រូវតែធ្វើអារបស់ថោកនឹងកុំឲ្យគាត់យកបានអានឹងប្រើទៅខូចអានឹងប្រើទៅខាតលុយអានឹងជារបស់អន់អញ្ចឹងទេនៅពេលដែលគាត់គិតពិចារណាជម្រើសទាំងពីរហ្នឹងណាវាលើសគ្នាទៅលុយ20ដុល្លារឬក៏40ដុល្លារហ្នឹងគាត់បានផលិតផលមួយល្អបាត់ហើយអញ្ចឹងតើគាត់ចង់ចំណេញលុយ20ដុល្លារហ្នឹងឬក៏គាត់ចង់បានផលិតផលមួយល្អជាងមុនអញ្ចឹងទាំងអស់គ្នាទៅចេះប្រើកន្លែងហ្នឹងគឺបង្កើតតួអង្គថ្មីមួយទៀតដែលអាក្រក់ជាងផលិតផលរបស់យើងដើម្បីឲ្យគាត់មើលទៅថាផលិតផលយើងគឺល្អគាត់បើល្អប្រើហើយតម្លៃប៉ុណ្្នឹងអាចទទួលយកបានដោយសារយើងមានផោះតាំងសម្រាប់ support ជាមួយនឹងផលិតផលមួយនេះអញ្ចឹងទេវាជាយោបល់របស់ខ្ញុំទេហើយខ្ញុំគិតថាប្រហែលជាអ្នកទាំងអស់គ្នាអាចនឹងប្រើមជ្ឈបាយមួយនេះដើម្បីពន្យល់ទៅកាន់អតិថិជនទាំងអស់គ្នាឲ្យយល់ថាផលិតផលមួយនេះវាមិនមែនចេះតែថ្លៃទេវាសិតតែមានរឿងហេតុវាសិតតែមានដៃគូប្រកួតប្រជែងរបស់វាដែលធ្វើឲ្យវានឹងមានតម្លៃថ្លៃវាមិនមែនសុកសុកថ្លៃទេអញ្ចឹងបើសិនទាំងអស់គ្នាអាចប្រើក្បួនមួយនេះនៅក្នុងការលក់បានខ្ញុំជឿថាវារំលេចនៅ color មួយវារំលេចនៅដំគុណតម្លៃមួយសម្រាប់ផលិតផលរបស់យើងណាវាមិនមែនសុកសុកថ្លៃទេណាវាសិតតែមានអង្គហេតុរបស់វាដែលធ្វើឲ្យវាថ្លៃអញ្ចឹងទេទាំងអស់គ្នាអាចយកវាទៅប្រើទៅនៅក្នុងការលក់របស់អ្នកទាំងអស់គ្នាអាចបង្កើតជាជំរើសណាមួយទៀតដែលយើងគិតថាវាអាក្រក់យើងអាចបង្កើតជំរើសមួយដែលគេថាបើគាត់ជ្រើសរើសដូចអីដែលគាត់គិតហ្នឹងគឺគាត់នឹងខុសគាត់នឹងខកបំណងអញ្ចឹងគាត់អាចជ្រើសរើសនៅអ្វីដែលយើងណែនាំទៅកាន់គាត់វាអាចថ្លៃជាងមុនបន្តិចប៉ុន្តែគាត់ទទួលបានផលិតផលល្អអរគុណទាំងអស់គ្នាសម្រាប់ការតាមដាននៅវីដេអូមួយនេះហើយបើសិនជាពេញចិត្តឬក៏ចង់បាននៅវីដេអូថ្មីៗបន្តទៀតអាចចុច subscribe នៅក្នុង YouTube របស់ Business Cambodia ទាំងអស់គ្នាដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតសម្រាប់ការចែករំលែកនៅគំនិតលក់ដូរនៅក្នុងស្រុកខ្មែរ
្រាប់រូបមន្តចាស់ចាំយើងគឺជារូបមន្តខ្មែរហើយប្រាប់ថាបានទាំងនារីបរិសុទ្ធត្រីតែជាពិសេសគឺស្ត្រីមានផ្ទៃពោះឬក៏ទៅសម្រាប់កូនហើយដែលគេហៅថាសរសៃផ្ទៃគឺប្រើល្អជាងគេស្ក្រាប់នេះគឺជួយបំបាត់ស្នាមសង្វារស្នាមមាត់ខ្មៅហើយធ្វើឲ្យសរលោងបែកធម្មជាតិលាបឡេកាន់តែសរ